យកទុកទៅចាយច្រើនពេកខ្ញុំទៅចាយណាដាក់កូចអត់ដាក់កូចអត់ដាក់អត់ចូលឡើងហ្នឹងអត់ខ្មៃខ្មៃលើដាក់ចូលឆ្នាំតខ្ញុំមួយហ៎ដៃអីវាជាល្អមិនបានដល់ទៅសុភាពអត់ខ្ញុំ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 ខ្
Okay, I'm fine.